ពុតជាស ਹਾ ហើយនឹងខូខើពេចហើយអ្នកអើយបាទកីឡាករមហាម៉ាត់សាឡា បាទដាវីននោះណែហើយនឹងកាប៉ូរួមទាំងកីឡាកររូបតូហ្វឺមីណូបានចាប់ដៃជើងគ្នាបាទជួយឲ្យក្រុមហងក្រហមលីវភូលរបស់ពួកគេលុតក្រុមប៊ៃសាយក្រហមម៉ែនឆេស្ទ័រយូណៃតេតយ៉ាងចាស់ដៃតែម្ដងក្នុងលទ្ធផលរហូតដល់ទៅ7ទល់នឹង0កាលពីយប់មិញនេះកាលពីថ្ងៃអាទិត្យទី5ខែមីនាឆ្នាំ2023យប់មិញនេះក្រុមម្ចាស់ផ្ទះហងក្រហមលីវភូលបានបើកទ្វារកីឡដ្ឋានអេនហ្វីរបស់ខ្លួនទទួលស្វាគមន៍ក្រុមភ្នียวគឺប៊ៃសាយក្រហមម៉ែនឆេស្ទ ក្នុងការប្រកួតការវាយម្ញនេះបាទនៅទឹកដី Anfield យើងឃើញថាក្រុមហងក្រហម Liverpool បាទក្រុមកាដំណររបស់លោកជូលកេនក្លបនឹងគឺពិតជាបង្ហាញជំរងលេងបានអោខ្លាំងមែនទែនមិនដឹងជាខ្មោចចេញខ្មោចចូលមកពីណាទេដោយបញ្ចប់ការប្រកួតពេញ90នាទី គឺពួកគេអាយុឆ្នាំទៅលើក្រុមបេសាក្រុម Manchester United បាទក្រុមកាណនរបស់โลกរីចង្ការក្នុងរដ្ឋផលរហូតដល់ទៅ7ទល់នឹង0ឯនោះយ៉ាណាមាញ់នៅក្នុងចំណោម7គ្រាប់របស់ក្រុមហងក្រុម Liverpool បាទគឺរកបានដោយកីឡាករ David Núñez គឺចំនួន2គ្រាប់ម្នាក់ឯងបាទកីឡាករកាឌីក៉ប៉ូកចំនួន2គ្រាប់ដែរហើយកីឡាករ Muhammad Salah កចំនួន2គ្រាប់ដូចគ្នាប៉ុន្តែអវ័យដែលគួរឲ្យចាប់អារម្មណ៍អវ័យដែលគួរធ្វើឲ្យយើងបាទមានការស្ទើតែស្រោតទៅផ្នែកនេះនោះ គឺកីឡាករ Roberto Firmino គាត់ក៏មានចំណៃនៅក្នុងការរកក្របបាល់មួយគ្រាប់ដែរបាទក្នុងជំនួបជាមួយក្រុមបិស័យក្រហម Manchester United នេះបាទស្របពេលដែរគាត់នឹងក្រោយចប់រដូវកាលនេះគឺគាត់នឹងចាក់ចាញ់ពីក្រុមហងក្រហម Liverpool ហើយបាទពិតជារឿងមួយដែលគួរឲ្យស�្វស្ដាយមែនតើសម្រាប់កីឡាករ Roberto Firmino មួយវិញទៀតបងប្អូនបើយើងតាមប្រវត្តិសាស្ត្របាទកន្លងមកគឺយើងឃើញថាក្រុមបិស័យក្រហម Manchester United ក៏ធ្លាប់ចាញ់ជាមួយក្រុមហងក្រហម Liverpool ម្ដងដែរបាទលទ្ធផល7ទល់នឹង1 ការ២128ឆ្នាំមុនប៉ូលគឺនៅក្នុងឆ្នាំ1895បាទទៅនេះគឺចាញ់ក្រាស់ក្រែលដូចគ្នាបាទហើយបើយើងនិយាយមួយវិញទៀតបាទក្នុងចំណោម200ប្រកួតចុងក្រោយរវាងក្រុមបិស័យក្រហម Manchester United ជាមួយនឹងក្រុមហងក្រហម Liverpool អត់មានប្រកួតណាមួយដែលចាញ់រហូតដល់ទៅ7ទល់នឹង0បែបនេះទេវាសួរថាម៉ាស់អត់គឺអាម៉ាស់ខ្លាំងណាស់ គូនជាផងដែរថាបន្ទាប់ពីក្រុមហងក្រហមលីពូបានយកឈ្នះទៅលើក្រុមបិសាចក្រហម Manchester United ក្នុងលទ្ធផល7-0នេះបាទធ្វើឲ្យក្រុមហងក្រហមគេឡើង match ឈរនៅលំដាប់រៀងទី5បាទមាន42ពិន្ទុហើយក្រុមបិសាចក្រហម Manchester United នៅតែស្ថិតនៅលំដាប់រៀងទី3ដដែលដោយមាន49ពិន្ទុនៅក្នុងដៃអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទមានគូនបាល់ឡាស៊ីពីក្រុមការងារ Grassport ជួបគ្នានៅព័ត៌មានកីឡាក្រោយៗទៀតសម្រាប់បងប្អូនដែលចង់ចូលឈ្មោះជាមួយនឹង FIFA 212អាចធ្វើការទំនាក់ទំនងតាម Telegram ដែលខ្ញុំបានដាក់នៅ description បាន អកុសលបាទជំរាបលាបងប្អូន